ก็โดยเฉพาะมาบางคนได้กำปองแต่พนักเกตโยตุสนาตามแยกกับสายต่อในรายการเจาะตุรุตุจิกรรมเชก็โดยเฉพาะเพลย์การทีวีเคสปอร์ตเป็นเวลาบางคนยังตุนตึงรุ่งช้ำกับบ้านชินบดาบากาบรกุตนำสายกระวัดกรุดกุนขมายและคณะกังเชิงมาเรียมาคือชุมนุมพรำตึกแต่มันน้องนำไปอ้อยอสกได้จุกนี้กาฟีเลือกดำบงบางการนอกก็จะการบรกุตบาดันดังสายกระวัดนี้เวกังธรรมนาพรำตึกอะไรนี่พรำตึกนั้นกระดับพโดปีกังทอมมกังโตให้เนี่ยตั้งปีบาคือบานเตรียมรุยรัวบาคือดังการประกวดนี่อยู่ด้วยกันเนี่ยไอแมนเทนต์ออสาโตแมนเทนต์ดอลไอทายจะทั้งไงเฮงระบาดกรุ๊ปไปสุพรรณมุนนี่บรรทัดบ่าปิดอาทิตย์เทพได้บานฮ่าเตอร์ประเทศมาเลเซียกลางการจุ่มแสดงปีกรมวัฒนบุรีปิดอาทิตย์เทพก็ชนะมาจับเทพมาเลเซียดันดามบานไซกรอดมือเครื่องได้โอ้บ้าไอมุนนี่บ้ามุนนี่ไปบนสัตว์ก็เติบแต่ชนะใส่กวัดมือเครื่องได้มือเครื่องที่อะไรนี่โจดอไปสมบัติบองพลกระถับบ้านหรือก็มันบ้านหรือมันบ้านบอกบ้านไอ้บัจเจปโตเจ้าบ้านมวยตีดยังเคยท่าไปบนสัตว์บนนี้บ้านพระอุปถัมภ์หายบ้าเจ้าไปสมบัติตอนได้อาศัยแต่เลือกการประกวดระบกอดสันท่าบ้านหรือก็มันบ้านบาร์ให้ลงลิหัวบาสำหรับกลากอบองโกลคิวเนโดโกมบายนะบาไฟบัตทากอดเจียกลากอได้มาปีเซาท์แอฟริกาบากอบันไดสำหรับการประกวดในกลายสรกระบอกกอดปัจจุบันขยมแต่สังเกตเคยท่ากอดเสลียข่าวกบขมายทำไมนี่การประกวดระบอกกอดในกลายสรกกอดตัวบานใจจำเนี้ยก็เคยกอดปะเสลียข่าวกบขมายระบอกยังไงจังยังไงท่าไฟบัตรการประกวดอันตรจีนกลากรกัมพูชีและกลากรโมปีเซาท์แอฟริกาปัตตาอาเดจี้บันทะเนี่ยจำปีนี้คือจับจัดจมวยนังกุลขมายโดยคณีบ้างปัตนะกรมบากอดบานในยีไปสอนในยะบ้างก็ท่ากอดมาดอลตักใดในเปรียริชีในจักดำบงตักใดกุลขมายดำบงก็มีรำตาสลังไอ้ก็สอนในยะท่าไปเดี๋ยวกอดบางสายกับบัดปีสายก็ลองได้นะก็สอนในยะท่ากอดหนึ่งนวมเกล้ากอกุลขมายเติมประกวดในตามบรรดาประเทศเซมบรรทตัวติดบาดเดจิกาช่วยนวมกุลขมายจักตุ่มลูกซับไซต์แต่กันวิบบาปเซมบรรทติดตัวอย่างในทั้งไงตีหมอบเพยใครเวจิกาชนำปีปอนหมอบเพยบุญเทศเจ้าเปิดกำลังกรุดสหการเจมุนสหปอนแกลาปดาลกุลขมายนอมโยกกุลขมายจุ่มนวลปรำใบรูปชี้จุนฮอสตุยตึกการประเทศกรีกป่าตึกใดรบมันตรมแต่แกลากกุลขมายได้ตึกซับไซน์ในตีนุเตกรมหนวัฒนบรูรีบันกิดดาลท่าป่าเมียนกุลขมายเตยหายเนสเตอร์มูเตียดคือเพลงยังอัดจังจักเพลงเด้คือยังนวมกรมดนตรีกุลขมายระบายยังรวมดำนาเตยจื่อมวยนังกลากปรำใบรูปหนึ่งกรมกางเงี้ยฮอตกันทวิปอรบได้จื่อกาปรกกุมตัวปดเพลงกุลขมายจื่อเลือกดำบงขนมประวัติศาสตร์ในเลือดในประเทศได้รบบ้านยังคือปัจเจเรื่องดอลออแมนเทนหากยังสังเกตเคยการตรำแต่ใครวิจการนี้ป่าเพศเจ้าเปิดกำลังกรดบานนอมกลขมายเตยกันชาอันตรจิตคือบุญประเทศรวยหายป่าเมียนโดยเฉประเทศลาวประเทศมาเลเซียประเทศนิวซีแลนด์ให้นังจงขายนี่คือยังนังเตยประเทศกรีกป่าจังสมปกไม้บางปนป่าประดอสำเร็จจุนกระมวลบนนำปรูวรีมวยบ่ายังนะบองพลได้กำปงแต่ตัวสนาตามจากการสายต้นในเรื่องเพย์บ่ากำเล็กบ่าช่วยเสียพ้องบ่าใจกำเล็กบ่าเอาปกไม้ลงตาเลยยี่บ่ากดบานตัวสนาจรันโกโก้พองบ่าแต่ดับมวยนี่ลุกเลยหัวไปสมัติเติมแต่กรงไม่ได้เมียทำไมดีบ่าเป็นการประกวดกีฬาธนชิตเลือกที่พรำกำลังเตยบ่าอะไรนี้จงขายเติมประกวดบ่าคือบ่าเลือกที่บุญบ่าอะไรนี้เติมประกวดนางสายกวัดในจงขายดมวยบ่ามุนบอลวัชนามตานงแกให้ทาจีอุนบ่าปันท้ายมันตอนดังทาจีอุนทั้งไงนู่นทั้งไงนี่โดยคณีหรือก็อย่างน่าสำคัญเรื่องการประกวดบ่าเป็นสมบัติกำปงทวายบังคุมครูเอ็นออนเรื่องสังเวียนนี่คือยังให้ทาเปียโนไฮมิกบ่าแต่เชียบัดโบราณขมายระบายยังว่ะเกล้าก็ตั้งปีมาสนับสนุนบัญชีในการประกวดเป็นโลกกัญญากระดาษหลอกฮันไซเฮงดับบัดไฟพิง please come I listen to the referee Mr. ฮันไซเฮงจำเรียบจูนทาคู่นี้ประกวดปรำตักลักษณะกุนขมายกังเจนเรียมประกวดใบนาทีสำหรับพินาทีดับบัดไฟอินไฟราวน์ออดกุนขมายมาสโซลอาร์ small glow 3 minute ไฟ2 minute break
អរគុណច្រើនបាទភេទពៅកម្លាំងគ្រុតអាយនិងភេទពៅកម្លាំងគ្រុតកូឡាបាទឧបត្ថម្ភជូនដល់គូខ្សែក្រវ៉ាត់ម្នាក់ចំនួនមួយកែផងដែរបាទ បាទអរគុណច្រើនលោកលីហួរឃើញថាសម្រាប់ការប្រកួតដ៏ជួចិត្តនេះអ្វីត្បិតតែមិនទាន់ចាប់ផ្ដើមបាទប៉ុន្តែជាការលើកកម្លាំងចិត្តបាទទៅដល់កីឡាករកម្ពុជាពេញសម្បត្តិបាទវត្តមានអាដាមខមវិធីក៏ដូចជាអ្នកញ៉ាសម្អាងវឌ្ឍនៈឧបត្ថម្ភទៅដល់កីឡាករពេញសម្បត្តិបាទគឺសរុបចំនួន2លានរៀល បាទមុននឹងការប្រកួតចាប់ផ្ដើមបាទសូមសំលេងហូមួយបងប្អូនមក ចៅក្រមត្រៀមប្រុងព្រៀបប្រកួតគ្រុតគុណខ្មែរគូអន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់ហ្គង់ចិនរៀមរវាងកម្ពុជានិងស៊ុតអាហ្វ្រិកាទឹកទី1 round 1 បាទអរគុណច្រើនគូដណ្ដើមខ្សែក្រវ៉ាត់ក៏ជាគូសងសឹកទម្ងន់60គីឡូក្រាមចូលមកស្វាគមន៍មកដៃពីនេដូហ្គំបាបាទពីលៀនមកប៉ុមឲ្យគ្រាន់តែជាការចាប់ផ្ដើមទេនៅមានទៀតពេជ្រសម្បត្តិទាត់ជួយពីនេដូហ្គំបាជាការស្វាគមន៍ទៀតប៉ុន្តែពេជ្រសម្បត្តិបាត់ចំហមុំបាទលោកបានស្ដាំមកដៃពីសម្បត្តិចាក់ជង្គង់ស្ដាំមកវិញពីនេដូលោកជួយមកពីបង្គោលខៀវនេដូហ្គំបាជួបគ្នាលើកដំបូងហៅថាជើងទី1បាទជើងទី1បាទគឺលក្ខណៈកង់ធំឥឡូវជួបគ្នាលើកទី2ក៏ជាការប្រកួតថាជើងទី2ទាត់ឆ្វេងពីនេដូសងឆ្វេងស្ដាំមកវិញដូចគ្នាពីក្របីព្រៃពេជ្រសម្បត្តិតាំងចំហដៃចូលឆ្វេងតាមស្ដាំអូយពីដៃពីពេជ្រសម្បត្តិបាទប៉ុន្តែដៃស្ដាំប្រឆាក់ចាក់ជង្គង់ស្ដាំសងមកវិញពីពេជ្រសម្បត្តិបាទក្រាញទាញបាទធ្វើអីមិនចាញ់បាទលោកកញ្ញាកណ្ដាលក៏ចាំញែកបាទតាំងគុំដៃចូលវាយពុតទឹកពីសម្បត្តិចាក់ជង្គង់ស្ដាំមកវិញពីនេដូចង្គង់ស្ដាំពីនេដូប៉ុន្តែកាច់ប្រុងកាច់ដួលជង្គង់ស្ដាំអត់ដល់ទេសម្បត្តិដឹងមុនដឹងថាទាញចាក់ជង្គង់ឥឡូវទាត់ឆ្វេងពីនេដូទាត់ស្ដាំសងមកវិញដូចគ្នាបាទពីពេជ្រសម្បត្តិក៏ថយផុតមកស្រូវបាទព្យាមទាត់ពីនេដូចូលចាប់គ្រាចបន្តទៀតរុញចេញបាទស្ដាំមកដៃពីពេជ្រសម្បត្តិទាត់ឆ្វេងបាទកាប់ត្រឡាច់ពីនេដូចូលចាប់អោបរុញចេញក៏ឆ្វេងមកដៃពីនេដូថែមស្ដាំប៉ុន្តែសងស្ដាំមកវិញពីពេជ្រសម្បត្តិរុញផ្ទប់នឹងសងវិញកាច់មូលហើយក៏បន្តការប្រកួតតូដៃស្ដាំពុតទៅពេជ្រសម្បត្តិសងមួយចឹងស្ដាំពីនេដូលុកមួយដៃស្ដាំដល់ត្រង់ពីពេជ្រសម្បត្តិរុញផ្ទប់នឹងសងវិញបង្គោលក្រោមចាក់ជង្គង់ស្ដាំពីនេដូចាក់ជង្គង់ឆ្វេងមកវិញដូចគ្នាពីពេជ្រសម្បត្តិជង្គង់ស្ដាំពីពេជ្រសម្បត្តិលោកគ្រូក៏ធ្វើការបំបាយបាទចាប់អ្នកទាំងពីរតែម្ដងដើរចូលទៅកណ្ដាលសង្វៀនបាទលោកស្ដាំឆក់ពីនេដូកំបាវាយពុតទឹកឆ្វេងជ្រុចបាទពីសម្បត្តិកាច់ឲ្យស្ដាំពុតទឹកបាទស្ដាំសងមកវិញអូយគ្នាប៉ុណ្ណេះក៏នៅមានចង្វាក់វាយបានដែរទល់ដៃជាបន្តធាក់ទល់សិនមកពីនេដូកំបាទល់ដៃប្រុងគ្រាជើងក្រោមបន្តអត់ទេដើរចូលចាប់គ្រាជាបន្តទៀតកាច់ឲ្យចាក់ជង្គង់ស្ដាំពីពេជ្រសម្បត្តិរុះកាញ់ឆ្វេងស្រាលមកវិញពីនេដូជង្គង់ស្ដាំតែផ្លាមកវិញដូចគ្នាមកពីនេដូកំបាបាទក៏ដែលអញ្ជើញមកពីសៅអាហ្វ្រិកាបាទជាកីឡាករម្នាក់ដែលមានសិលធម៌ល្អបាទដូចពេជ្រសម្បត្តិអញ្ចឹងបាទចេះតែស្តៀងគ្នាធាក់ទល់ទៅសិនពីនេដូដើរចូលជាបន្តទៀតពីសម្បត្តិបាទវាយបញ្ចោស្ដាំតែធាក់ទល់ពីនេដូដើរចូលជាបន្តទៀតបាទឆ្វេងស្ដាំពីពេជ្រសម្បត្តិបាទក៏ជួយបាទមកឆ្វេងមួយជើងពីនេដូសងមួយដៃស្ដាំមកវិញពីពេជ្រសម្បត្តិទល់ដៃជាបន្តទៀតបាទចូលឆក់កិច្ចផុតបន្តិចសិនបាទពីនេដូចាក់ជង្គង់ស្ដាំពីនេដូសងឆ្វេងមួយពីពេជ្រសម្បត្តិទឹកទី1នេះហាក់ដូចជាឈាមចូលឡំច្រើនបន្តិចបាទបន្តដាក់ចូលទាត់តេះជើងក្រោមសិនពីសម្បត្តិទាត់ឆ្វេងពីនៅដោបើថាសងឆ្វេងស្ដាំ3ដៃទៅវិញមកពីពេជ្រសម្បត្តិបាទក្របីបីស្នែងដែកបាទអ្នកលេងគុណខ្មែររបស់យើងចលោឆ្វេងអត់តាន់ចេញស្នៀតឡើយទេនៅដោស្ដាំឆក់មកដៃពីនៅដោចូលចាក់គ្រាចាក់ជង្គង់ឆ្វេងពីសម្បត្តិសងមកវិញតែប៉ែនកាច់ឲ្យដួលតែម្ដងមកពីពេជ្រសម្បត្តិបាទ first round ជាមួយនឹងរូបភាពដ៏ជួយចិត្តនៃការប្រកួតទឹកទី1 8នេះលោកឆ្វេងមួយរបស់សម្បត្តិបាទថែមបាំមកដៃចូលពីដៃកន្លែងនេះរវងបចាន់ពេញអោបគ្រាកន្លែងនេះមួយកាច់គ្រាជង្គង់របស់បាទគុំបាទស្ដាំមួយសងឆ្វេងពីសម្បត្តិដោយជង្គង់គ្រាបាទចលោកន្លែងនេះមួយបាទអោបមួយកន្លែងនេះមកដៃអូយចូលពេញទាត់ឆ្វេងពីគុំបាទអ្នកទាំងពីរមិនទាន់ចេញជាមួយនឹងកំដាប់ដៃមហាទម្ងន់ដូចគ្នានៅឡើយនោះទេបាទចាំមើលចូលមកដល់ជាមួយនឹងទឹកទី2នេះអ្នកទឹកចេញក្រៅ second out គ្រុតគុណខ្មែរគូអន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់ហ្គង់ចិនរៀម
ទឹកទី2 round 2 បាទទស្សនាជាមួយនឹងការប្រកួតទឹកទី2 round 2ដែលដើមខ្សែក្រវ៉ាត់ទម្ងន់60គីឡូក្រាមបាទលោកទូជគុំដាប់ដៃគ្នា1 2 1 2កន្លែងនេះល្អខ្លាំងមែនទែនបាទអូយបាទទូទស្សនិកជនរបស់យើងគឺកំពុងតែរត់ថាត់ បង្គោលស បាទ 1 2 3 4 5 6 7 8 9 10អូសាទរប្របីប្រៃពើសំបាបាទអរគុណណាស់បាទលទ្ធផលសឹងតែមិនគួរជឿឥឡូវនេះវត្តមានគណៈអធិបតីបាទមានអង្គការសំអាងវឌ្ឍនៈលោកឧបត្ថម្ភទឹកប្រាក់បន្ថែមឲ្យពេជ្រសម្បត្តិ2 លានរៀលអាដាមកបទីឧបត្ថម្ភបន្ថែមឲ្យពេជ្រសម្បត្តិ2 លានរៀលបន្ថែមសរុប6 លានរៀលអរគុណទូរទស្សនិកជនតាល្អមើលអត់បងប្អូនតោះហូជូនទៅដល់គ្រុតគុណខ្មែរមួយអូយបាទកុំបាយ៉ាងណាទៅហើយបាទមិនជាបញ្ហាអូបាទតិចទៀតរូបភាពយឺតនៅក្នុងការប្រកួតនឹងចាប់ផ្ដើមបាទអូកុំបាថាដៃសម្បត្តិធ្ងន់ណាស់មិននឹកស្មានថាបែកគ្នាមួយរយៈសម្បត្តិដៃធ្ងន់នោះធ្ងន់ធ្វើឲ្យកុំបាអូថាហឹងលឹកជាអ្នកទស្សនាជាមួយរូបភាពយឺតនៃការប្រកួតបាយមិញនេះចូលមកដល់ទឹកទី2ភ្លាមបដូរកំដាប់ដៃគ្នាបាទឆ្វេងស្ដាំកន្លែងនេះថយជិះបន្តិចទាត់ស្ដាំរាប់ជាប់ថែមបាំម្ដាយស្ដាំពីកុំបាពេញសម្បត្តិដើរចូលបួងឆ្វេងមួយថែមបាំម្ដាយទៀតបាទកន្លែងនឹងលំមបាទសម្រាប់ពេជ្រសម្បត្តិ ចូលមកប្លង់ទៀតកន្លែងនេះ រូបភាពយឺតបាទដើរចូលនេះបាទគឺកែងស្ដាំបាទហើយក៏ទាញតែកែងមកបាទគឺធ្វើណេដូបាទគឺគាត់ហឹងគុំត្រជាខាងស្ដាំតែម្ដងបាទគឺអត់អាចបន្តការប្រកួតបានទេបាទនេះទស្សនាប្លង់បាទយឺតជូនបងប្អូនយើងទស្សនាឲ្យពេញភ្នែកឆ្វេងកិច្ចផុតហើយក៏ទៅណាបាទកែងសប្ររៀងកែងស្ដាំគឺចូលពេញបាទគឺគុំត្រជាទាំងខាងស្ដាំនេះតែម្ដងបាទឆ្វេងកិច្ចផុតថែមស្ដាំ បាទនៅក្នុងនោះយើងឃើញថាវត្តមានគណៈអធិបតីឧបត្ថម្ភជូនដល់កីឡាករពេជ្រសម្បត្តិបាទហើយក៏មានការឧបត្ថម្ភលើកទឹកចិត្តទៅដល់កីឡាករណេតដូហ្គំបាផងដែរអ្នកអង្គការសំអាងវឌ្ឍនៈនិងអាដាមខំពធីឧបត្ថម្ភជូនទៅដល់ណេតដូហ្គំបាបាទ2 លានរៀល បងគល់ក្រហមពេជ្រសម្បត្តិផ្ដួលដៃគូបង្គោលខៀវមកពីសហរដ្ឋអាមេរិកឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី2 Winner is Red Corner from Cambodia ពេជ្រសម្បត្តិ ក្បាច់គុណបុរាណខ្មែរបានចាស់ច្បាស់ល្បីល្បាញខ្លាំងណាស់ទូ